ខ្ញុំបាទមានកិត្តិយសសូមគោរពជួយសម្ដេចជាអធិបតីភាពដល់ពុកពួកបាទទៀតកម្មវិធីបន្តខ្ញុំបាទសូមគោរពជួយលោកជំទាវពូលីងតាមវិសា ការបង្កើនចំនួនដែលនៅក្នុងរយៈពេលមកពេលឆ្នាំចុងក្រោយនេះបាទគឺអាចជាជាការសំខាន់របស់ទៀតគឺប្រចាំបទផ្នែកទីទីណាទៅគ្រប់ត្រឡប់មកវិញហើយការបែងចែកអង្គការជួយនៅក្នុងឆ្នាំនេះក្នុងឱកាសទៀតគឺឲ្យសំខាន់ដែលបានជួយសារមួយអង្គការទៀតគឺជាកងទ័ពដូចជាកងលោកការបង្កើនចំនួនដែលនៅក្នុងរយៈពេលមកពេលឆ្នាំចុងក្រោយនេះបាទគឺអាចជាជាការសំខាន់របស់ទៀតគឺប្រចាំបទផ្នែកទីទីណាទៅគ្រប់ត្រឡប់មកវិញហើយការបែងចែកអង្គការជ